នេះជួបជនភាសាទាំងអស់គ្នាជាពិសេសកុមារាកុមារីកុមារីដែលចង់ស្វែងយល់បន្ថែមចង់ការដកលេខជួយលេខបាទការដកលេខជួយលេខគឺដកលេខខ្ទង់និងខ្ទង់ចឹងយើងមើលយើងមានចំនួន6ដក2តើយើងមើលសល់ប៉ុន្មានឬក៏6ដក2ស្មើនឹងប៉ុន្មានយើងអាចគូសបាទចូល6មក6 2 3 4 5 6បាទ1 2 3 4 5 6ចឹងយើងដក2ចេញបាទយើងដក2ចេញតើនៅសល់វាអាចចូលវាដើម្បីវាតកចេញអញ្ចឹងនៅសល់1 2 3 4បាទនៅសល់4យើងធ្វើដៃក៏បានដែរយើងរាប់ដៃ6ដក1ដក2នៅសល់ប្រហែលក៏មើល1 2 3 4បាទដូច្នេះ6ដក2ស្មើនឹង4ឬយើងអាចនៅសល់4ចុះ6ដក6ស្មើនឹងប្រហែលដែរ6ដក6ស្មើនឹងប៉ុន្មានអញ្ចឹងយើងអាចបាទរាប់ដៃម្ដងបាទនេះ6អញ្ចឹងកាលណាគេយកតែ6ណានេះគេយកចេញគេយកអស់បាទយកអស់6ទៅបើគេយក1ទៅសល់5អញ្ចឹងបើគេយកតែ6អស់ទៅទៅទីបាទនេះថា0អញ្ចឹងយើងគូគំនុំ6ម្ដង1 2 3 4 5អញ្ចឹងគេយកទាំង6ចេញគេដក6ចេញតែម្ដងអញ្ចឹងគេដក1ដក2ដក3ដក4ដក5ដក6អញ្ចឹងតែ6ហ្នឹងអស់លេខបាទគេយកអស់លេខអញ្ចឹងចំណុចរបស់វាគឺ0បាទ0ដូច្នេះហើយ6ដក6នៅសល់0 6ដក6ស្មើនឹង0បាទអរគុណអញ្ចឹងយើងនឹងបន្តទៅលេខ2ខ្ទង់អញ្ចឹងដកលេខនេះគឺអត់ត្រូវការគុំត្រូវការផ្ដុំទេដោយសារខ្ទង់រាយអាចដកនិងខ្ទង់រាយបាទណាការដកលេខ2ខ្ទង់និង1ខ្ទង់មួយខ្ទង់គឺខ្ទង់រាយ2ខ្ទង់គឺខ្ទង់ដកបាទរាយដកខាងក្រោយមកចឹងដែរ2ខ្ទង់ដកនិង1ខ្ទង់តែមួយខ្ទង់គឺខ្ទង់រាយរកដំបូងគេណារកដំបូងគេគឺខ្ទង់រាយបាទខ្ទង់រាយនេះខ្ទង់រាយខ្ទង់ដកបាទអញ្ចឹង2ខ្ទង់គឺមានលេខ10ខ្ទង់ដកឥឡូវយើងចាប់ដើមដកបាទមួយអញ្ចឹងយើងដកខ្ទង់រាយនឹងខ្ទង់រាយយើងដកមិញ6ណាគេយកទៅ6អស់អញ្ចឹងខ្ទង់រាយអស់ហើយបាទដកអស់6អញ្ចឹងនៅសល់ខ្ទង់10បាទនៅសល់10អញ្ចឹងមកនេះថា6 16អស់នៅសល់តែ10នៅសល់តែ10អញ្ចឹងយើងអាចនិយាយថា16ដក6នៅសល់10 16ដក6ស្មើនឹង10បាទយើងមិនដឹងមិនពិបាកទេមិនចឹងហ្នឹងតាប់យើងចូលទៅ
បាក់ទេទី2 17 ដល់ 2 17 ដល់ 2. អញ្ចឹងដោយសារលេខទូទី2នេះមានតែមួយខ្ទង់អញ្ចឹងយើងអាចចិតមួយខ្ទង់ហ្នឹងទៅគឺយកតែខ្ទង់រាយដកជាមួយខ្ទង់រាយ7 ដល់ 2បាទ7 ដល់ 2សមណានៅសល់5ដូច្នេះខ្ទង់រាយនៅសល់5ខ្ទង់10មួយដងដែរអញ្ចឹងធ្វើ10 5បាទ7 ដល់ 2នៅសល់5ខ្ទង់10មួយដងដែរអញ្ចឹង10 5បាទងាយទេដោយសារអត់ទាន់ត្រូវការខ្ទង់ឡើងវិញទេគណៈខ្ទង់ឡើងវិញមានន័យថាខ្ចីខ្ទង់10ហើយដកហើយនៅសល់បូកឲ្យខ្ទង់10វិញឥឡូវយើងចូលទៅដកមកបន្ថែមទៀតចឹងយើងមកដកជួរទេការដកលេខតាមជួរទេទីខ្ទង់និង2ខ្ទង់ចឹងយើងត្រូវដកខ្ទង់រាយនិងខ្ទង់រាយហើយនឹងដកខ្ទង់ដាក់នឹងខ្ទង់ខ្ទង់ដាក់បាទដើម្បីដកបានត្រឹមត្រូវចឹងខ្ទង់រាយដកនឹងខ្ទង់រាយ6ដកចេញ2 3 4នៅសល់2ខ្ទង់ដាក់2ដក1 2ដក1ចេញនៅសល់1ចា1ខ្ទង់ដាក់គឺដាក់10និង2 10 12អញ្ចឹង26ដក14ស្មើនឹង12នៅសល់12អញ្ចឹងយើងអាចឧទាហរណ៍ផ្សេងទៀតដូចគ្នាយើងដកខ្ទង់នេះនឹងខ្ទង់នេះខ្ទង់ដាក់នឹងខ្ទង់10 8ដក5ចេញនៅសល់3 3ដក1នៅសល់2អញ្ចឹងចំណោយគឺ23 38ដក15ស្មើនឹង23យើងបន្តទៅបាទលំហាត់ពីខ្ទង់ដែលធ្វើការខ្ទង់ដល់យ៉ាងម៉េចទៅ30ដល់5 30ដល់5អញ្ចឹងយើងមើលទាំងអស់គ្នាជាធម្មតាយើងត្រូវការដកខ្ទង់រាយបាទខ្ទង់រាយនឹងខ្ទង់រាយមានតែមួយខ្ទង់ឯងអញ្ចឹងខ្ទង់រាយខ្ទង់រាយខ្ទង់ទី1គឺមានពីរខ្ទង់អញ្ចឹងទី3គឺខ្ទង់ដក0ធួនថាដក5បានអត់បានទេហេតុអីវាអត់មានចំនួន0គឺទៅទេបើសិនជាចំនួន5ដក1សល់9បើសិនជា5គេយកទៅ5វាអត់សល់0តែនេះគឺ0អញ្ចឹងមិនអាចយកទៅសងគេមិនអាចដកអីបានទេដូច្នេះហើយបានធ្វើការខ្ចីបាទខ្ចីទីខ្ទង់ខ្ទង់អីខ្ទង់10បាទឃើញប៉ុន្មានខ្ចី10អញ្ចឹងការដកជុំនេះគឺយើងខ្ចីអញ្ចឹងអញ្ចឹងទៅសង20នេះបាន10ចឹង20ហើយ10នេះគឺ30ដែរតែយើងយក10ណាដើម្បីមកដក5សូននៅក្នុងនេះអត់មានអីដកទេវាអត់មានណាចឹង10ដក5ទៅសល់5ជួយស្រួលយើងយក3ទៅលោកវាច្រើនបាត់រកចឹងជាបាយវាពួកចាក់យើងតំវាវិញចឹង10ដក5ទៅសល់5បាទនេះ20ទៅសល់20យើងយក30មកវិញយើងដក5ចឹងទៅសល់20ចឹងយើងបូកបញ្ចូលវិញបាទស្មើនឹង25ដូច្នេះ30ដក5ស្មើនឹង20តាំងនឹងគេហៅថាការដកលុយតាំងតាមជួរទេតែយើងដកវាវិញហ
ែរបតុពីព្រោះយើងបងបំបែកបាទយើងបំបែកហើយបានសល់យើងដុំមកវាវិញនេះហើយវិធីបំបែកក៏បានបំបែកទូទី1បំបែកយើងមកដកហើយសល់បានយើងដុំមកគេគេវិញអឺនឹងជាគេអាចហៅខុសគ្នាឬក៏ការយកគ្នាខុសគ្នាមិនអីទេសំខាន់យើងដកលេខត្រូវនេះគឺវាបែកឆ្ងាយបន្តិចចាំខាងក្រោមយើងសង្ខេបវាបន្តិចពី16បានទេដល់ពី16បាននេះទៅមកណាធ្វើការជ័យពីក្នុងទុំ10អញ្ចឹងនៅក្នុងការដកជួឈរវាអាច17 12តែយើងមិនដឹងអីទេយើងចាំសរុបបញ្ចូលវាទៅវាក្រោយពីដករួចអញ្ចឹងយើងធ្វើការជ័យពីទុំ10នេះតែណាទុំ10ឆេងម្ដងឲ្យដាប់ហើយអញ្ចឹងឲ្យសល់3ណាឲ្យសល់3 10មកខាងនេះអញ្ចឹង10សំតុក30និង10វិស័យ40 42វិស័យ2តែយើងអត់ទាន់យកដល់ពុះ2ទេយើងដើម្បីងាយស្រួលយើងដកនេះសិនរួចតាមយើងដកវាវិញណាដកនឹង2វិញអញ្ចឹង30ដក6និង3 4បាទ30មក4 3 4ទងនេះ2ទៅទៅអញ្ចឹងធ្វើ35 6បាទឬវិធីមួយទៀតវិធីមួយទៀតវិធីនេះគឺជានិយាយថ្ងៃទេវិធីមួយទៀតបន្តមកវិញទៀត6ហ្នឹងបាទអញ្ចឹងយើងសួរថាយើងដកទងរាយយើងធ្វើការដកឲ្យអស់ទងរាយ2ដកប្រមាណគឺ6ធ្វើការ2ដែរអញ្ចឹងអានេះទៅសល់4 2 + 4 6អញ្ចឹងយើងចង់ដកឲ្យអស់42អញ្ចឹង42យើងយក2ដក2អស់ទៅសល់4អញ្ចឹងនេះទៅសល់40ណាយើងយក2ដកទៅហ្នឹងដកឲ្យអស់សល់40ជាហោចណាស់ទៅសល់4យើងដក4ដល់35 1បាទវិធីនេះក៏បានដែរវាដកឲ្យអស់ទៅទុយទុំទុំរៀងទុំទី1អញ្ចឹងយើងអាចពូទៅហោផ្សេងទៀតអញ្ចឹងយើងដកឲ្យអស់ទៅទុយ3ទៅដល់50ដល់50វាស្រួលដល់ហើយអញ្ចឹងដក53ដក53ដក2 8អញ្ចឹង8គឺដល់3មកដកទៅមកវាដល់សល់5អញ្ចឹងដល់សល់50ណា53នេះដក3នៅសល់50 50ដក5ទៀតសល់ប៉ុន្មាននៅសល់45អញ្ចឹងយើងសង្ខេបមួយទៀតយើងយក46ដក8បាទអញ្ចឹង46ដក8យើងត្រូវការ6ដើម្បីដក1អស់អញ្ចឹងដក2 8នេះសល់12អញ្ចឹង46ដក6សល់40ដក2ទៀតទៅទៅសល់3 38បាទយើងសង្ខេបទៅជាមួយកាលណាយើងយកទៅយើងគិតទៅក្នុងខ្លួនបាទជួយទេចាំយើងដកខ្លួនបាទ46យើងដក6វិញ8ទៅសល់40ហើយ8វាសល់2អញ្ចឹងដក2ទៀតទៅទៅសល់3 38អត់ទៅច្រើនសម្រាប់ការដាក់ដែរយើងចូលទៅដល់ដកខ្ទង់100ម្ដងមកចាំជាមួយទេអញ
710ដក10យើងលេខដូចនេះមានការងារស្រួលដោយសារវាមានគុំ10គុំ100យើងអត់តោះដកទេព្រោះគុំ10វាអាចដកក្នុងដកគុំ10បានបាទអញ្ចឹង10ដក10សន្សំសូអស់អញ្ចឹងនៅសល់តែ700អញ្ចឹង700ដកសន្សំ710ដក10នៅសល់7មកសិនជាបាទបើសិនជាអានេះជា30បាទអញ្ចឹងយើងអាចយកគុំ10ដកគុំ10បានទេព្រោះអីព្រោះគុំ10នេះវាទៅជាគុំ10នេះដូច្នេះហើយយើងត្រូវការខ្ចីបាទខ្ចីយ៉ាងម៉េចខ្ចី2 700ណាអញ្ចឹងទៅ6 600អានេះគឺ100អញ្ចឹង100នឹង600 700 710យើងដូចមិញដែរយើងមិនបូកនឹងយើងអត់បានបូកទេយើងបូកពេកក្រោយបូកបូកឥឡូវ110នឹងមកបាក់ដកអញ្ចឹងយើងយកចំនួនគាត់ដកចំនួនគាត់ទៅទៅ100ដក37ចំនួនដក30នៅសល់7ណា100ដក30ស្មើ7អញ្ចឹងចាំយើងយក7នឹងមកបូកនឹង10ស្មើ8 8នឹង600 600 8ចំណាយរបស់វាគឺ608ឬក៏យើងទៅសេបន្លាយចេះបាទយើងប្រើវិធីចេះវិញគឺមិនបែកទេអញ្ចឹងយើងគិតថាយើងចាប់ដកអស់សង700 700ទៅគិតវាស្រួលដកអញ្ចឹង710 10ដក10ពី20បន្ទាប់10ដក10ពី30អញ្ចឹងទៅសល់20នេះដកយើងបែកវាណាបាទយើងដាក់ដាប់អស់ហើយចឹងទៅសល់តែ700ដក20 700ដក20ទៅសល់ម៉ាទៅសល់608បាទទៅសល់608ហើយក៏កាត់ពេកយើងអាចរៀបវាទៅយើងយកតែបាទ600មួយទៀត100ចឹង100ដក20ទៅសល់8 8នឹង600 608ដកបន្តែបាទយើងឧទាហរណ៍ដល់លេខធំបាទ100ដក600អញ្ចឹងងាយណាស់យើងអាចដក100 100 600និង600អស់អញ្ចឹងសល់7000 7000 600ដក600និងសល់7000បាទសិនបើសិនជានេះជាលេខ7អញ្ចឹងវាលើស100ណាដកខែ100ទៀតកាលណាដកខែ100ទៀតអានេះវាចុង100បានអស់100ទៀតណាអញ្ចឹងទៅសល់7100ទៅសល់6900អញ្ចឹងនេះបាទឬនិយាយបកតាមវិធីយើងមិញបាទនិយាយបកតាមវិធីយើងមិញ600ដល់700បានទេតែដល់600បានអញ្ចឹងនិយាយដល់600 2 700 700សល់100ទៀតអញ្ចឹង600ដល់600អស់អញ្ចឹងសល់តែ7000ទេយើងទៅសេ7000ដក100ណាចំដល់យើងសល់6900ដកបាទបាទអរគុណច្រើនសម្រាប់ការតាមដានយើងជួបគ្នានៅវីដេអូក្រោយ